ចង់បានប្រពន្ធ ហើយយកប្រពន្ធមកធ្វើអីកូន? បានចាំខ្ញុំយកប្រពន្ធឲ្យមកដាំឲ្យបាយឲ្យម៉ាក់ហូប ហើយនឹងខ្ញុំចាំប៉ាម៉ាក់។ អត់ទេ ព្រោះអីយើងនិយាយគ្នាណា យកប្រព័ន្ធមិនអាចនៅមួយប៉ាម៉ាក់បានទេ។ បាទ ខ្ញុំយកប្រព័ន្ធហើយខ្ញុំមិនអាចនៅមួយប៉ាម៉ាក់បានទេ ខ្ញុំទៅផ្ទះខ្លួនឯង ខ្ញុំជ្រើសរើសផ្ទះណាគេឲ្យផ្ទះហ្នឹង តែខ្ញុំមិនចង់យកផ្ទះជួលទេណា ខ្ញុំឲ្យគេធ្វើផ្ទះឲ្យខ្ញុំ។ ហើយមានលុយចិញ្ចឹមប្រពន្ធណា? មានការងារចិញ្ចឹមកូនគេទេ? ខ្ញុំមិនឲ្យច្បាស់ណាមុនយកប្រពន្ធណា។ ខ្ញុំគិតថាឲ្យម៉ាក់ចុះឈ្មោះឲ្យខ្ញុំធ្វើប៉ូលីសសិន ខ្ញុំធ្វើប៉ូលីសបានលុយច្រើន ខ្ញុំមានលុយច្រើន ចាំខ្ញុំទៅយកលុយហ្នឹងទៅដឹងប្រពន្ធ។ ទៅដឹងណាគេ? ទៅដឹងណាគេ? ទៅដឹងកូនអ៊ី។